ចុះទស្សនវិជ្ជាសង្គមយើងសម្លឹងមើល3ទស្សនវិជ្ជាសង្គមបើយើងក្រឡេកទៅមើលទស្សនវិជ្ជាទាំង lain នៅក្នុងសង្គមយើងឃើញថាវៀតណាមសម្លឹងមកកម្ពុជាក្នុងទស្សនវិជ្ជាជាប្អូនអត់ក្នុងភាពជាភាពត្រាក់បដិអាភាពត្រាក់នេះទុកជាប្អូនទុកធ្លាប់គ្រប់សម័យកាលអស់ទៅមើលទៅញួរឲ្យកម្ពុជាឈ្លោះគ្នាញួរឲ្យកម្ពុជាមានផ្ទៃបញ្ហាផ្ទៃក្នុងអ្នកជិតខាងនេះច្រើនចឹងតែបើយើងអត់យល់ពីបញ្ហាខ្មែរយើងចូលចិត្តណាស់អាបង្ហាញគ្មានសារៈសំខាន់ទេប្រជាជីកពូណនសិតឯណាទៅគិតពីផ្លូវដែកផ្លូវអីតើប្រទេសណាមួយដែលគ្មានផ្លូវទឹកហើយរីកចម្រើនណាជប៉ុនកូរ៉េតៃវ៉ាន់ជាកោះហេតុអីក៏គេរីកចម្រើនព្រោះផ្លូវទឹកវាដឹកបានច្រើនសិង្ហបុរីអូតែទឹកផឹកមិនបានហេតុអីក៏គេរីកចម្រើនព្រោះផ្លូវទឹកវាធំអ្នកណាក៏ឆ្លងកាត់ដែរនេះជាសង្គមឲ្យយើងបង្ហាញឲ្យឃើញទាំងអស់គ្នាកុំស្ដាប់គេពេកដឹកប្រមាណតែភ្លើងបានមកកប៉ាល់ចុះបើដឹកកប៉ាល់ហេតុអីបានវាស្រួលអ្នកណាក៏ឆ្លងកាត់អញ្ចឹងគេមិនប្រេកគេបង្កើតអីប្រេកជីកអីបាទយើងឃើញហើយប្រេកជីកច្រើនណាស់ដែលសូម្បីនៅអារ៉ាប៊ីសាអូឌីតនៅអដែងអាមេរិកឡាទីនប្រេកជីកប៉ាណាម៉ាទាំងអស់ហ្នឹងគឺសិតសឹងតែជាប្រេកជីកដើម្បីងាយស្រួលក្នុងការដឹកផលិតផលមិនឲ្យវៀងដូចយើងឃើញហើយថាបើយើងដឹកទៅប៉ូលវាទៅជាប់ស៊ីបេរីវាជាប់តកអញ្ចឹងគេត្រូវព្រិចធ្វើប្រេកជីកមួយហើយប្រេកជីកមិនមែនតែខ្មែរទេបាទខ្ញុំអាចមានរូបភាពខ្ញុំមានទាំងគម្រោងនិងរូបភាពទាំងអស់ដែលមាននៅក្នុងពិភពលោកដែលបានធ្វើប្រេកជីកបាទចំណុចមួយទៀតទស្សនវិជ្ជាសង្គមដែរដែលយើងត្រូវចងចាំទាំងអស់គ្នាប្រជាជនកម្ពុជាកាលណាយើងមានប្រេកជីកគេហៅថាហ្វូណនដែលចូលនេះវិស័យកសិកម្មវិស័យដាំដុះបន្លែយើងលែងកង្វល់ហើយអ្នករស់នៅតាមនឹងទាំងអស់គឺអាចយកទឹកនឹងប្រើប្រាស់បានមានទឹកគឺមានអ្វីៗទាំងអស់ក្នុងដងខ្លួនរបស់មនុស្ស 75% ជាទឹកអញ្ចឹងបើយើងមានទឹកតើយើងមានបារម្ភអីទៀតទេយកអត់មានបារម្ភទៀតទេអញ្ចឹងសង្គមត្រូវការទឹកដើម្បីសោយស្រពគ្មានទឹកគឺគ្មានអ្វីៗទាំងអស់យើងគិតមើលនៅអារ៉ាប់នៅអដែងសារ៉ាអត់ទឹកស្អីក៏អត់ដោះដែរស្អីដែលថ្លៃជាងគេនៅអារ៉ាប់គឺដើមឈើហើយនេះបានដើមឈើថ្លៃព្រោះទៅការទឹកចឹងទោះអ្នកមានមិនមានបើមានទឹកស្រោចចុះបើយើងគ្រាន់តែយកទឹករក្សាទឹកភ្លៀងដែលមានហើយឲ្យកសិករយើងបានតើសង្គមយើងរីកចម្រើនប្រជាជនមានអីហូបតើវាងាយស្រួលអាចបង្កបង្កើនផលអាចឲ្យសัตว์រស់បានទាំងសัตว์ជើង4សัตว์ជើង2សัตว์ហោះហើរសัตว์ស្លាប់បានយ៉ាងនេះនេះគឺជាទស្សនវិជ្ជាសង្គមដែលយើងបានយល់ដឹងទាំងអស់គ្នាហើយយើងត្រូវការកុំគិតឲ្យសោះកុំគិតថាប្រជាជនភូណនដែលចូលនឹងប៉ះពាល់អស់ទឹកកម្ពុជាមិនមែនទេកម្ពុជាគឺវាទំនាបទឹកមកចាំមើលមានតែលិចទៀតមានតែបារម្ភទៀតជួនកាលវៀតណាមទប់ទឹកដើម្បីប្រើប្រាស់ទឹកនៅក្នុងស្រែធ្វើឲ្យកម្ពុជាលិចនៅនេះក៏មានដែរនេះដែលយើងត្រូវរួមគិតទាំងអស់គ្នារួមធ្វើទាំងអស់គ្នាអញ្ចឹងវៀតណាមកុំបកស្រាយអ្វីខ្លាចគេមិនដឹងអ្នកឯងមករាប់ព្រែកស្រុកខ្មែរជីកព្រែកយូរណាស់ហើយវាបានជម្រាបជូនអញ្ចឹងសង្គមខ្មែរត្រូវការព្រែកត្រូវការទឹកត្រូវការជលណាខ្ញុំក៏បានជម្រាបជូននេះនៅសម័យព្រំបញ្ញសាសនាគេប្រើសម័យហ្វូណនគេប្រើមេជាធំមេប៉ុន
មេដើរតួនាទីដល់សម័យព្រហ្មញ្ញសាសនាគេដើរតួជាធំបាទមានដឹងទេស្អីដើរតួជាធំអញ្ចឹងពេលហ្នឹងយើងឃើញហ៎ហ៎បាទអញ្ចឹងបាទខ្មែរហៅបាទបាទតែប៉ិតខ្មែរហៅបាទហៅបាបាយ័នបាពួនបាភ្នំបាទសត្តបាដើរតួដល់ពេលសម័យប្រពុតហនយានគឺប្រើស្អីតាតាតែនតាខ្មៅតាអង្គតាតានឹងនាំគ្នាជីកព្រែកជីកអូជីកស្ទឹងដើម្បីនាំទឹកអាហ្នឹងទាំងអស់ហ្នឹងដែលយើងបង្ហាញអំពីទស្សនវិជ្ជាសង្គមអាហ្នឹងខ្ញុំមាន3ចំណុចទី1តាក់ទងទៅលើភូមិសាស្ត្រនយោបាយទី2តាក់ទងទៅលើបញ្ហាសេដ្ឋកិច្ចទី3គឺទស្សនវិជ្ជាសង្គមហើយបើលើភូមិសាស្ត្រនយោបាយអ្នកឯងតែចងចាំអ្នកឯងក៏និយាយថាតបចិនមានប្រមាណសហរដ្ឋអាមេរិកគេប្រើស្កុបគេដឹងភ្លាមថាតបចិនមានប្រមាណចិនក៏អាចដឹងពីអាមេរិកបានដែរបើអញ្ចឹងមិនមែនអាមេរិកទៅបាញ់មេតបអ៊ីរ៉ង់មួយដឹងមិនឲ្យខុសផងហើយទៅកាត់ក្បាលប៊ីនឡាដិននៅប៉ាគីស្ថានសូម្បីតែប៉ាគីស្ថានមិនដឹងផងព្រោះផ្កាយរណបគេនឹងខ្លាំងណាស់គេដឹងយើងធ្វើអីយើងដឹងអីទៅក៏រឿងស្អីណៃមកយកប្រកិច្ចប្រខោតកម្ពុជាថាជីកព្រៃភូណនដែលចូលដើម្បីឲ្យតបចិនចូលចុះហ្វីលីពីនមានតបចិនដែរក៏មិនដែរឲ្យមិនគិតជប៉ុនមានតបអាមេរិកដែរក៏មិនគិតហ្វីលីពីនមិនមែនតបចិនទេតបអាមេរិកសំទោសហ៎មិនក៏មិនគិតកូរ៉េក៏ដូចគ្នាដែរព្រំប្រទល់កូរ៉េខ្ញុំទៅដល់កូរ៉េជើងកូរ៉េត្បូងខ្ញុំទៅដល់ព្រំប្រទល់នឹងតែម្ដងតបអាមេរិកក៏នៅនឹងដែរហ៎មិនក៏មិនគិតផងកម្ពុជាអត់មានទេអត់មានតបណាទេការលំហាត់កងតបជាយុទ្ធសាស្ត្ររបស់កម្ពុជាហើយក៏ចងចាំដែរវៀតណាមណៃប្រែប្រាស់កោះត្រល់ឲ្យទៅជាកោះពូកួកមិនតបបានគិតផងណៃកុំបារម្ភណាបើនិយាយអំពីច្បាប់សមុទ្រណៃនៅឆ្ងាយណាស់ណៃ45គីឡូកម្ពុជាតែ15គីឡូទេណាបើនិយាយពីច្បាប់អន្តរជាតិណៃកោះអាកាយគឺរឿងណៃបារម្ភភ័យខ្លាចខ្មែរមានតបជើងទឹកខ្លាំងអាចនិយាយអំពីរឿងនឹងហើយណែឯងមកនិយាយអំពីបរិស្ថានណែចេះតែភូតនិយាយពីបង្ហាញពីបរិស្ថានបើណែឯងគេណែបំផ្លាញបរិស្ថានច្រើនជាងគេហើយហ្នឹងណែបារម្ភខាច់តបខ្វែមានតបមានរូបមមមួនខ្លាំងគិតគូពីហ្នឹងកុំណែឯងកុំកកាយណែឯងកកាយយើងក៏កកាយដែរប៉ុន្តែប្រវត្តិសាស្ត្រណែត្រូវចងចាំខ្ញុំមានប៉ុណ្ណឹងបើសិនមានសំណួរអាចចោលសួរខ្ញុំបានមានជំនួយបាទអញ្ជើញហើយជួយសួរដល់ប្រធានសាស្ត្រាចារ្យមកពីខាងគូរបស់ស្ថាប័នលោកនេះមិនជុំមកកន្លែងតកនៅលើតាមគូសំដងពីលើបានលើកឡើងថាការផ្សាយផ្លាស់របស់ខាងដេវីកូវៀតណាមគឺជំនឿរបស់គាត់លោកមិនបានចេះថាជំនឿយ៉ាងម៉េចដែរតែគាត់មានការផ្សាយគូការស្រីរបស់កម្ពុជាមួយទៀតតើអឺចំណុចនេះយើងឃើញមានចំណុច2ថាការជីកព្រែកនេះបរំភ័យមិនភ័យបើកម្ពុជាមានព្រែកទៅលំហាត់កងតបជើងទឹកយើងល្អយើងអាចកកាយប្រវត្តិសាស្ត្រណាកុំពីបរំហ្នឹងបរំអាហ្នឹងមួយបរំទី2ដឹកតម្លៃទៀតបរំទី3ខ្មែរមិនទិញផលិតផលពីគេ
ពីព្រោះកាលណាមានទឹកខ្មែរអាចផលិតបានឧទាហរណ៍ខ្ញុំសប្ដាហ៍ថ្ងៃហ្នឹងផ្ទះខ្ញុំមានទឹកខ្ញុំជីកទៅចំប្រភពទឹកខ្ញុំអាចធ្វើអីបានទាំងអស់អញ្ចឹងកាលណាមានទឹកគឺមានអ្វីៗទាំងអស់ទី2សមួរទី2ចោទថាតើខ្មែរអាចធ្វើបានទេតាមពិតយើងមានអ្នកវិនិយោគ BOT អ្នកវិនិយោគអ្នកឯងចង់មកកែឆ្នៃស្វាយចន្ទទីមកធ្វើរោងចក្រទៅហើយកែឆ្នៃទៅលក់ទៅអញ្ចឹងបើអ្នកឯងចង់បានលុយអ្នកឯងមកជីកមកហើយយើងក៏នាំគ្នាធ្វើដំណើរតាមនឹងបងទៅព្រោះយើងធ្លាប់បងទៅលឿនលឿនណាក៏បងដែរព្រោះគេធ្វើវិនិយោគទៅលើផ្លូវអ្នកឯងចង់យឺតមកជាអាផ្លូវជាតិ4ទៅក៏ចង់លឿនជាអាផ្លូវលឿនលឿនទៅអស់12ដុល្លារទៅអានឹងវាចឹងដូចគ្នាបើណៃគិតមើលបើសិនណៃដឹកមួយវ៉ាកុងឬគេហៅមួយកុងតឺន័រមួយកុងតឺន័រថ្លៃ200គាត់លើកបើដាក់ឆ្លងមកយើង200អញ្ចឹងគេយកតែ20ដុល្លារឬក៏50ដុល្លារអាចដឹកបានមិនបាច់ផ្ទេរនាំអស់កម្លាំងស្ទូចយឺតពេលណាអានឹងជាករណីពិសេសដែលការប្រកួតប្រជែងតាន់ពេលវេលាតាន់ពេលវេលាហើយមួយទៀតបើប្របាក់ពេកចង់បង្ហាញប្រកាសចូលលុយនេះជីប្រកាសចូលលុយនេះជីចង់បង្ហាញប្រជាជនកម្ពុជាកុំយកដង្ហើមគេដកទៅដកខ្លួនឯងកុំខ្ចីផ្លូវគេដើរបើខ្មែរបើឡាយវាអត់សមុទ្រអានឹងខ្ចីផ្លូវគេដើរចុះចុះបើខ្មែរមានសមុទ្រហើយយើងត្រូវធ្វើខ្លួនឯងយើងត្រូវដើរខ្លួនឯងយើងត្រូវហ៊ានធ្វើខ្លួនឯងដើម្បីផលប្រយោជន៍មនុស្សចំនួនក្រោយបើយើងមិនអត់មានសមុទ្រអានឹងវាអញ្ចឹងណាអត់ទាន់និយាយទៀតទេណាមានអីណាចង់ខាងនោះចុចមកអីកោះកងជារបស់ថៃអីអានេះចង់មកវាយមកធ្វើកុំអញ្ចឹងគេបារម្ភណាស់តើណាយើងមានផែសមុទ្រកាន់តែល្អធ្វើឲ្យយើងដឹកក៏បានល្អយើងលំហាត់កងទ័ពក៏បានល្អបើយើងអត់បើយើងអត់មានទឹកជ្រៅផងតើយើងប្រើអាកប៉ាល់ធំបានទេនេះវាធំបានទេវាអត់បានបើអត់បានគេយកព្រៀបលើយើងហ្នឹងយកព្រៀបលើយើងដូចយើងមិនអាចធ្វើអាតេះគោទៅវាយគ្នាបានទេសម័យនេះទៅបើករកក្រោះយើងមិនអាចជីកទូកឬជីកក្បូនទៅវាយគ្នាដូចមុនបានទេគឺទៅជីកនេះវាទៅជីកកប៉ាល់ធំធំអញ្ចឹងពួកហ្នឹងវាបារម្ភបើយើងមានផែទឹកជើងយើងមានកងទ័ពយុទ្ធសាស្ត្រល្អវាជាការបារម្ភខ្មែរសាមគ្គីគ្នាខ្មែររួមរួមគ្នាដើម្បីផលប្រយោជន៍កុំខ្ចីទាំងហើមគេដកបាទពីរឈ្មោះពីរនឹងឆ្លើយប៉ុណ្ណឹងអរហើយបាទអញ្ចឹងបើអរហើយខ្ញុំអរគុណនៅសារពេលវេលាហើយខ្ញុំមានទស្សនភាពហ្នឹងទាំងបុករបស់គឺមាន12ចំណុចតែយើងបែងចែកជា3សន្តានទស្សនភាពភូមិសាស្ត្រនយោបាយទស្សនភាពសេដ្ឋកិច្ចទស្សនភាពសង្គមហើយនឹងនយោបាយដែលយើងអាចមើលឃើញទាំងអស់គ្នាអញ្ចឹងទេសូមឲ្យអ្នកទាំងអស់គ្នាកុំបារម្ភថាកម្ពុជាធ្លាប់តែចង្អុលបានប៉ុន្តែយើងមានសមិទ្ធផលរបស់សម្ដេចតេជោអតីតនាយករដ្ឋមន្ត្រីលោកបានខិតខំប្រឹងប្រែងសម្បើមណាស់ដែលយើងបានពលុតសង្គ្រាមយើងបានបង្កើតហើយបើសិនធ្វើបានវិញក៏ឈ្មោះនឹងល្អប្រជាតេជោហ្វូណនដូចអ្វីដែលយើងមានប្រជាតាអង្គតាតេនតាខ្មៅយើងមានតគាត់ថាគាត់ទៅពីគាត់ដូរពីសម្ដេចតាពីតាទៅសម្ដេចតាដាក់តាសម្ដេចទៅវាដូចតែគ្នាទេអញ្ចឹងយើងមានអីជាទេបោះជើង
បាទសូមអរគុណដែលលោកបណ្ឌិតសុភាចារ្យបានខ្ញុំបានតែកាយពិសិដ្ឋជាគុណវិរោសុខទុក្ខនៃវាយនៃបណ្ដាគណៈព្រះសិមអរគុណមានពីរសំណួរដែរបាទសំណួរទី1គឺថាពាក់ព័ន្ធនឹងព្រះទីគុណរបស់យើងនេះតើបងរដ្ឋាភិបាលមានបានបញ្ហាការគ្រប់គ្រងហើយយើងក៏បានជួយដែរដែរប៉ុន្តែពេលនេះអ្វីដែលលើកឡើងដោយរដ្ឋាភិបាលវៀតណាមដូចជាមិនផលផលទេតែក៏សារតែចិត្តពីអសកម្មស្ដារជាមួយហើយបន្តដល់ប្រព័ន្ធផ្សាយអន្តរជាតិតែអ្វីជាចេតនារបស់វៀតណាមហើយទី2តើប្រតិកម្មរបស់វៀតណាមនឹងអាចនឹងរួមទៅទីគំនិតនៃរបស់កម្ពុជាបានដែរជាស្របគ្រប់សម្រាប់ខ្ញុំខ្ញុំយល់ថាចេះទេណាផលប្រយោជន៍វៀតណាមធំជាងអាមេរិកឆ្ងាយណាស់ប៉ុន្តែគេចេះឆក់ឱកាសឆក់ឱកាសវាយឱកាសកំទេចឱកាសនិងពិនិត្យពិច័យយកឱកាសឆក់ឱកាសយ៉ាងម៉េចនៅពេលដែលបារម្ភអាមេរិកបារម្ភចិនចូលមកបារម្ភ3បារម្ភចិនចូលមកទី2បារម្ភចិនបង្កើតសក្តានុពលសេដ្ឋកិច្ចបារម្ភទី3យុទ្ធសាស្ត្រគេអាចដាក់ផ្កាយរណបអាចតាក់ទាញទៅតាមយុទ្ធសាស្ត្រនៅក្នុងអាស៊ីអាគ្នេយ៍បានយ៉ាងងាយស្រួលដែលធ្វើឲ្យមានការគ្រប់គ្រងបញ្ហានេះងាយស្រួលរបស់ចិនអញ្ចឹងការបារម្ភអញ្ចឹងដល់ឃើញបារម្ភបែបហ្នឹងវៀតណាមឆក់យកព្រាមគេឆក់ឱកាសព្រាមឆក់មិនទៅគេចំណាញ់3ចំណាញ់ទី1គេអត់ចង់ឲ្យយើងមានផែទឹកជ្រៅគេឈូសធ្វើប្រតិកម្មចំណាញ់ទី2គេអត់ចង់ឲ្យយើងមាននាវាកម្រិតជ្រៅដើម្បីធម្មតាកម្ពុជាក៏អាចទិញនាវាល្អៗបានដែរនៅពេលដែលមានទឹកជ្រៅយើងមិនអាចទិញនាវាបើយើងមានតែអូយកនាវាតែបាយក្នុងអូស្ទឹងបានតែបើយើងមានទឹកជ្រៅវាក៏អាចទិញនាវាបានជឿការបារម្ភរបស់គេទី3ស្អីដែលគេបារម្ភនៅពេលដែលយើងមានសមត្ថភាពគ្រប់គ្រាន់យើងមានលទ្ធភាពគ្រប់គ្រាន់យើងមានសក្តានុពលដ៏អស្ចារ្យមួយគេថាប្រវត្តិសាស្ត្រនឹងផ្ទុះឡើងអញ្ចឹងការបារម្ភរបស់គេនឹងគេឆក់ឱកាសចាប់ដៃជាមួយអាមេរិកហើយមួយទៀតគេចង់បង្ហាញមកយកបញ្ហាទៅវាយដើម្បីឲ្យរលកនយោបាយហើយឲ្យពួកប្រចាំប្រទេសពួកអឺរ៉ុបពួកអាមេរិកមិនចង់ទិញផលិតផលរបស់កម្ពុជាដោយហុំព័ទ្ធធ្លាប់ហុំព័ទ្ធអីដែលកើតមកហើយអញ្ចឹងកម្ពុជាឱកាសហ្នឹងគឺគេយកហ្នឹងដើម្បីឲ្យកម្ពុជាចុះខ្សោយហើយគេចាប់ផ្ដើមពង្រឹងសមត្ថភាពរបស់គេឲ្យយើងខ្ចីដៃគេចៃចំពោះគេដកដដែលដូច្នេះខ្ញុំជឿជាក់ថាកម្ពុជាក្នុងករណីណាមួយយើងក៏អាចរស់បានដែររស់ដោយពឹងទៅលើសមត្ថភាពរបស់ខ្លួនហើយយើងត្រូវតែហ៊ានធ្វើត្រូវតែធ្វើខ្ញុំមិនមែនរដ្ឋាភិបាលទេក្នុងនាមខ្ញុំជាខ្ញុំបោនិយាយពេលនេះមិនមែនប្រធានរាជមន្ត្រីសភាទេនៅក្នុងនាមអ្នកសាយជ្រាវដូច្នេះបើយើងជាកូនខ្មែរទាំងអស់គ្នាយើងរួមគ្នាធ្វើដើម្បីផលប្រយោជន៍ជាតិយើងព្រោះយើងមានផែទឹកជ្រៅយូរហើយបាទខ្ញុំមិនរំលឹកទេផែ3ទៅចងចាំប៉ុន្តែឥឡូវយើងអត់មានហើយកប៉ាល់កម្រិតតូចដែលយើងចូលអញ្ចឹងគេមកដឹកក៏គេពិបាកដឹកដែរដឹកតិចពេកវាខាតហើយវាអាចមានបញ្ហាឆ្លងសវត្តធំធំខ្យល់វាមានការលំបាកអញ្ចឹងទេដើម្បីឲ្យសេដ្ឋកិច្ចយើងដើរដើម្បីឲ្យកសិកម្មយើងមានការនាំចេញស្រួលយើងត្រូវការផែទឹកជ្រៅយើងត្រូវការនាវាធំហើយដើម្បីឆ្លើយតបទៅនឹងតម្រូវការកុំឲ្យខាតក្នុងការដឹកជញ្ជូនបាទអញ្ចឹងអស់ហើយហើយខ្ញុំសូមអរគុណហើយសង្ឃឹមថាពេលវេលានិងការបោះសាយរបស់ខ្ញុំខ្លីហើយ
អាចយកទៅប្រើប្រាស់ទៅតាមសេចក្តីត្រូវការហើយសូមជូនពរឆ្នាំថ្មីជោគជ័យគ្រប់គ្នាគឺសេចក្តីស្រឡាញ់ស្នាមញញឹមនិងមានសុខភាពល្អសូមអរគុណ។